គាត់ជាមិត្តរបស់អ្នកនាង ពាក់ព័ន្ធជាមួយនឹងឈុតដែលគាត់ប្រើវិញគឺអត់មានអីឆ្ងាញ់ទេមានតែនេះផ្លែជាមួយនឹង gluta យូជីរបស់យើងចំពោះឈុតនេះអ្នកដែលគាត់មានផ្ទៃមុខជាប់នោះបងបងគឺបានផ្លោលឿនមែនតើមុខវិញនេះជាប់ទាំងផ្ទាំងទាំងផ្ទាំងតែនេះជាមួយនឹង feedback គាត់ពេលនេះបងប្អូនថតជាមួយនឹងកាមេរ៉ាស៊ីនអើខ្ញុំយកតែម្ដងភាពមុខមើលមកក្មេងជាងមុនបើនិយាយពីស្នាមជាប់វិញបាត់ស្ទើរតែ80%ហើយដល់គ្នា លោកស៊ូមិនអីទេមែនហើយមិនគ្រាន់តែជាធ្លុកពីរក្បាលប៉ុណ្ណោះយើងប្រមាថភ្ញៀវកិត្តិយសរបស់គ្រួសារជាងរបស់ពួកយើងពួកឯងក្លាហានណាស់អ្នកនាងចេះសូមលើកលែងទោសឲ្យពួកយើងផងខ្ញុំមិនដឹងថាគាត់ជាមិត្តរបស់អ្នកនាងទេកុំនិយាយអីចាប់ពីថ្ងៃនេះទៅឯងត្រូវគេបណ្ដេញចេញពីការងារហើយអ្នកណាឯងប្រញាប់ចិត្តចាំឲ្យខ្ញុំខាត់មកវិញស្នេហាអូយសួស្តីអ្នកនាងស៊ូខ្ញុំគឺឆេនមីងយីជាមិត្តរបស់ស៊ូអ៊ីឯងឯងជាសង្សារកូនប្រុសខ្ញុំ សង្សារអាចចាត់ទុកថាដូច្នេះចុះទៅហាហាហាប្រញាប់ប្រញាប់ល្អណាស់កូនស្រីនេះមុខមាត់ស្អាតមែនខ្ញុំជាម៉ាក់របស់ស៊ូអ៊ីអេតាំងពីពេលណាមកដែលឯងស្គាល់កូនប្រុសខ្ញុំកូនប្រុសខ្ញុំយ៉ាងម៉េចដែរខ្ញុំប្រាប់ឯងឲ្យដឹងកូនប្រុសខ្ញុំមានសមត្ថភាពណាស់មែនហើយស៊ូអ៊ីរបស់ពួកយើងនៅមានសាច់ដុំមួយទៀតផងឯងធ្វើអីហ្នឹងអេនេះនៅទីសាធារណៈបែបនេះឯងកើតទេគេមករកខ្ញុំច្បាស់ជាមានការនេះហើយ ពួកយើងអ្នកពីរអ្នកចេញទៅក្រៅសិនទៅអេអេអាហាលីសិនហើយអ្នកនេះមិននឹកស្មានថាកូនប្រុសខ្ញុំពិតជាអាចរកសង្សារបានទេកូនស្រីមិនក៏ខ្ញុំមានអារម្មណ៍ថាស៊ូអ៊ីរបស់ពួកយើងពិតជាសំណាងល្អមែនឯង